បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅវីដេអូមួយនេះវីដេអូនេះគឺខ្ញុំនឹងធ្វើការលើកយកនៅរបៀបកាត់លេខឆ្នោតតាមសុបិនយកមកចែករំលែកជូនបងប្អូនទាំងអស់គ្នាទុកជាចំណេះដឹងចំពោះបងប្អូនដែលនិយមតាមដានការកាត់លេខឆ្នោតតាមសុបិននេះបាទហើយវីដេអូនេះដែរគឺខ្ញុំបាទបានធ្វើជាវីដេអូខ្លីៗគឺដោយដែលខ្ញុំបង្ហាញនៅក្នុង វីដេអូនឹងចឹងគឺវាមានចំណុចជាច្រើនដែលតាក់ទងទៅនឹងការកាត់លេខឆ្នោតតាមសុបិនហើយខ្ញុំធ្វើជាវីដេអូខ្លីៗមួយមួយដើម្បីងាយស្រួលក្នុងការដែលបងប្អូនទាំងអស់គ្នាធ្វើការស្វែងរកឲ្យត្រូវទៅនឹងសុបិនរបស់បងប្អូនទាំងអស់គ្នាសុបិនឃើញខ្មោចលងលេខឆ្នោតដែលត្រូវកាត់គឺមានលេខ00 01 007